បាទអញ្ញានឹងគោរពជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះដែលឪប្រវិនគាត់មកពីដាក់ល្ខោននៅវត្តក្រវិលពុកម៉ែបងប្អូនបាទក៏រើរោងមកវិញហើយណាពុកម៉ែបងប្អូនបាទព្រោះអីក្នុង comment គេចង់ឃើញរោងឪប្រវិននេះជាក់ស្ដែងហើយបងប្អូនបាទនេះកុំចិត្តថាតែណារោងណារោងឬតែនិយាយអីនោះមេខ្ញុំក៏នៅលើឪខ្ញុំនៅក្រោមនេះរើមកពីដាក់វត្តក្រវិលខាងទឹកដីចក្រែងពុកម៉ែបងប្អូនបាទ ហើយគាត់រើចូលផ្ទះហើយបាទនេះរោងល្ខោនណាបងប្អូនបាទហើយឪខ្ញុំក៏មានជួយល្ខោនមួយសាក់ដែរបាទលេខទូរស័ព្ទ067 6289 52តំណតំណងមកលេខឪខ្ញុំផ្ទាល់បាទនេះល្ខោនមួយសាក់ពងដាក់រោងចូលផ្ទះហើយចូលផ្ទះសិនបាទចូលផ្ទះមួយថ្ងៃពីរថ្ងៃសិនគាត់បន្តទៅវត្តអរញ្ញទៀតបងប្អូនបាទនេះចូលហើយ ល្ខោនបាសាក់ណាបងប្អូនបាទរោងល្ខោនបាសាក់នេះឲ្យគាត់រើចូលក្នុងផ្ទះហើយហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងបងប្អូនបាទបើសិនតែចង់បានល្ខោនបាសាក់ជួលទៅកំដរកម្មវិធីប៉ុនផ្សេងផ្សេងបញ្ចុះសេមាប៉ុនឆ្អឹងបងភូមិឆ្លងផ្លូវឆ្លងពហិឆ្លងខ្លងទ្វារឆ្លងសមិទ្ធផលនានាឲ្យប្រវត្តិក៏មានជាល្ខោនបាសាក់បាទហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងបងប្អូនកុំភ្លេចជួយ like ជួយ share ផងបាទអរគុណច្រើន។